ដូចនឹងផងអូបានជើញមកចេញចេញចេញអង្គុយបានចេញអង្គុយនឹងជើញអឺណានចេញផ្សាយដែរណានខ្ញុំយកកាតៀវមួយហើយនឹងកាហ្វេដោះបន្ទប់មួយអូខេដូចគ្នាអាទឹកលេខមួយតែតកមួយកាតៀវផ្សាយមួយអូខ្លៃខ្ញុំលឿនណាស់បាទបាទនេះជើញនាងកាតៀវពិសេសអូណែណែណែអរគុណបាទបាទបាទជើញជើញមកជើញជើញផ្សាយណានណាបាទជើញជើញមកបាទអូជើញតើជើញលោកបាទជើញខ្ញុំអូយហើយខ្ញុំឆ្ងាញ់កាតៀវហើយខ្ញុំហ្មងជើញផ្សាយដែរបងអូនតុបតឹកគ្នាតាណាសុំប្រជើងមួយជើពោះអើយតុកលេខ5មួយជុំអាចមួយដូចនឹងផងដូចនឹងផងអូខេអឺថ្ងៃនេះអ្នកគ្រូចង់បង្ហាញពីឧបករណ៍ទាំងអស់នៅក្នុងក្លឹបរបស់អ្នកគ្រូចា៎ហើយបងអូនចង់ហាត់អីដែរព្រោះថាបើសិនបងអូនលើកដៃធំដៃលើកស្មាធំស្មាលើកទ្រូងធំទ្រូងសិតតែកន្លែងដែលខ្ញុំមិនចង់ធំនោះហ៎ហើយចង់ធំអីចុះគឺចង់ឲ្យអូនតូចខ្ញុំវាធំនឹងអីគេអូខេហើយអូនតូចនេះមានដៃអត់អត់បងហើយបាទអូនទូញនេះគ្មានដៃទេហើយមិនលើកសាច់ដុំអីកើតហ่าដូចនឹងផងយ៉ាប់និយាយដូចនឹងផងណែអពុម៉ាអញសួរឲ្យតិចមើលហើយនៅប្រទេសខ្មែរប្រហែលឆ្នាំហ่าអញនៅតាមវិញអញកើតមកហ្នឹងជាង30ឆ្នាំហើយថៃអើអញវាឆ្ងល់ទេប្រជាជនប្រទេសខ្មែរយើងមានប្រហែលនេះប្រជាជនប្រទេសខ្មែរយើងនឹងមាន6 10លាននាក់ស្អី8លាននាក់ផុស8លាននាក់ខុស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 មកមនុស្សស្រីមាន7លាន999,999នាក់ហើយបាត់អ្នកទេតណាអ្នកជិតខាងយើងនឹងលេសបៀននោះប្រុសមិនប្រុសស្រីមិនស្រីឥឡូវមានស្អីប្រៅដល់ឥឡូវហើយចុះមនុស្សប្រុសមានប៉ុន្មានលានអ្នកប្រុសមាន8លានអ្នកខុសខុសឆ្លើយមកចឹងមនុស្សប្រុសមាន7លាន999,998អ្នកចំបាត់ពីរអ្នកទៀតតណាអាពីរអ្នកហ្នឹងវិចិត្រងាប់ហើយព្រោះវាប្រកែងនិយាយដើមគេពេកតណាមកខាងនិយាយដើមគេហ្នឹងហើយដូចនឹងផងអូសុស្ដីសុស្ដីហេមិនសងមិនខ្ញុំឲ្យលោកចេញពីប៉ែតឯតើហើយមិនអត់ព្រមចេញពីប៉ែតទៀតអូមិនសងមិនខ្ញុំចេញទេតាតែមកពីខ្ញុំនឹកដល់គ្រូប៉ែតពេកដឹងធ្វើម៉េចមានអីខ្ញុំឲ្យឡានបុកទៅតែខ្ញុំគិតថាលោកមកខុសកន្លែងហ្នឹងចឹងនឹងមិនទីពេទ្យមិនខុសទីនេះហ่ะអត់អាចជួយព្យាបាលលោកបានទេប៉ុន្តែអត់អីទេន
នេះនាមបានមាត់របស់ខ្ញុំដុកទ័របកែពេទ្យឈួតទៅចាលោកឈួតទេអញ្ចឹងត្រូវពេទ្យឈួតទៅលោកគ្រូលោកគ្រូដូចជានឹងផងដូចជានឹងផងបាយតាមកពីណាហើយប្រហែលខែបានចូលតែម្ដងនេះនឹងចាំថាមានប្រពន្ធដែរអូនឥឡូវប្ដីមកផ្ទះឲ្យតាអូនឯងដឹងថាអូនឯងស្អាតអត់ថ្ងៃហ្នឹងបាយកំពុងនិយាយវិសាសវងឯងសវងអីអូនបងមានផឹកណាអញ្ចឹងមានតែបាយកុហកកុហកអីអត់កុហកអីហេអីយ៉ាប៉ងួតតាំងពីកាលហ៎ហេងួតបែនអីអើយអត់ខានមកដល់បានខែសុំនឹងដូចជានឹងផងដូចជានឹងផងកាយភូវោះវ៉ាងហ្នឹងមែនហ៎ចំពូមកអញមែនហ៎ហើយហើយទេគេហ្នឹងហ៎កាយនាងទៅស្លាប់នាងធ្វើចិត្តមិនតាន់បានអញ្ចឹងអញមានធ្វើឆ្កែជំនួសមករយៈសិនហើយហើយធ្វើចិត្តបានដែរធ្វើបានទៅធ្វើបានណាដូចជានឹងផងអូយមិនដែលឃើញស្រីស្អាតណាស្អាតអីក៏ស្អាតយ៉ាងនេះទេលោកអើយលោកស្អាតក៏ស្អាតសុភាពក៏សុភាពគ្រូខុសចំនួនតែគួរឲ្យស្រឡាញ់មើលតែសាអ្នកគ្រូចាំចាំអញ្ចឹងអៀនអៀនអ្នកគ្រូខាន់អីហ្នឹងគេព្រាវចឹងខ្ញុំនិយាយមួយម្នាក់នោះតាហើយគាត់ហ្នឹងសុខស្ដីដូចជានឹងផងដូចជានឹងផងកូនទៅផ្ទះមើលប៉ាកូនខ្ញុំមកទៅវិញតោះទៅផ្ទះមើលប៉ាចាំប៉ាទិញនំមកញ៉ាំទៅអត់ទៅវិញអូនមកទៅផ្ទះមួយបងហើយលោកឯងមកពីណាហ្នឹងហ៎ខ្ញុំជាប់ខ្សែស្លាយមួយលោកឯង
មកហៅខ្ញុំទៅផ្ទះហ្នឹងហ៎ជួអាហែងហ្នឹងជាប់ខ្សែស្រឡាយខាងណាមួយកូនអញបានហៅកូនអញទៅផ្ទះហ្នឹងហ៎កូនបងលីអញកូនស្រីអញបងទៅប៉ោះប៉លីជាមួយអញអញរមមុខយូរហើយតើពួកអាចកូនក្មេងហ្នឹងអូទៅជាងផងដូចជាងផងមើលណានាងខ្ញុំសួរតិចមើលតើអ្នកណាអ្នកចាំលោកណានាងអាពីរអ្នកនេះមែនគឺខ្ញុំអត់ចាំមកឲ្យលោកប៉ូលីសអ្នកនាងជួយបង្ហាញពីភិនភាកនិងអត្តសញ្ញាណឲ្យច្បាស់ងាយស្រួលខ្ញុំចាប់ពួកវារឿងភិនភាកហ្នឹងកាន់តែអត់ចាំទេលោកប៉ូលីសហើយពួកវាខ្មៅឬក៏សទាបឬក៏ខ្ពស់លោកប៉ូលីសខ្ញុំអាយខ្ញុំស្គាល់មិនបានបើពេលវាមកម្លប់ខ្ញុំនឹងបាត់ភ្លើងនឹងចិត្តឆឹងអស់ហើយមើលស្អីមិនឃើញផងហើយបើសិនជាអ្នកនាងមិនចាំផនភាកវាផងហើយឲ្យខ្ញុំតាមចាប់វាមិនខ្មិចគឺខ្ញុំមានចំណុចមួយចាំគឺខ្លាំងភ្លៀករបស់វាច្បាស់ណាណែអាពីរនាក់លើកដៃឡើងលោកប៉ូលីសសូមជួយបាត់ភ្លើងទៅផងអូខេណែលោកប៉ូលីសគឺអាមួយនេះច្បាស់ហ่ะគឺខ្លួនវាហ្នឹងហីគឺខ្លួនវាហ្នឹងហីលោកប៉ូលីសបោះភ្លើងបោះភ្លើងគឺអាមួយនេះហីលោកប៉ូលីសដូចជានឹងផងដូចជានឹងផងឥឡូវខ្ញុំចាប់បានជនល្មើសហើយដែលឆក់កបោបលុយឡើយអញ្ចឹងហើយវាមកជួបយើងតែមិនចាប់បានតែម្នាក់ឯណាមេចាប់បានតែព្រះទៀតហ៎ចាប់ព្រះមកធ្វើស្អីឯងមិនខ្លាចចូលទៅរួចទេប៉ុន្តែស្អីដាក់លែងព្រះទៅវិញទៅយកតែជនល្មើសមកបានហើយចាប់បានតែក្មេងមួយទៀតហ៎ក្មេងហ្នឹងរត់ទៅវីវទៀតហើយដាក់លែងទៅវិញទៅអាពុកម្ដាយគេដឹងយើងបានណាអូដឹងដោះលែងមិនទេមេឯងចាប់មកមិនលែងអញ្ចឹងទៅវិញទៅអូយប្រហែលដឹងធ្វើមិនទេឯងនេះធ្វើបលិសយ៉ាងម៉េចហ្នឹងហ៎គាត់ទៅប៉ុណ្ណឹងក៏មិនចេះធ្វើការដែរហើយជិះលើមកជួបយើងនេះនឹងជិះលើបាទជឿណាព្រះនេះយកមកអស់ហើយចាប់មកទាំងអស់នេះព្រះជឿណាក្មេងនេះមួយអីមួយទៅជិះផងទៅជិះផងមើលឯងនិយាយប្រាប់យើងពីហេតុការណ៍តិចមើលមូលហេតុអីបានបើកឡានដល់ថ្នាក់បុកគ្នាស្លាប់អញ្ចឹងហ៎លោកប៉ូលីសខ្ញុំមានរឿងបាក់ចិត្តបន្តិចបន្តួចហ្នឹងលោកប៉ូលីសបាក់ចិត្តរឿងស្អីអ្ហាខ្ញុំវាយ៉ងចិត្តពេកសង្សារខ្ញុំលួចតែមានប្រុសថ្មីហើយខ្ញុំទៅផឹកស៊ីនៅកន្លែងហាងមួយហើយចុះបន្តមកទៀតមិនហ្នឹងអ្ហាតបមកខ្ញុំបើកឡានគោបំណងមកខ្ញុំចង់ទៅការ៉ាអូខេតែមិនទាន់បានទៅការ៉ាអូខេផងក៏ជួបគ្រោះថ្នាក់ចរាចរណ៍បុកគេស្លាប់ទៅលោកប៉ូលីសបន្តពីបុកគេហើយយ៉ាងម៉េចទៀតអ្ហាហើយលោកប៉ូលីស
នេះកំពុងតែនិយាយជាមួយអ្នកណាហ្នឹងនិយាយជាមួយនរជនបកបុកឡានគេស្លាប់មិញលោកប៉ូលីអាម្នាក់មួយបុកគេស្លាប់ហ្នឹងណាជិះចូលខ្សែបន្លាយស្លាប់បាត់ហើយតាចាំតែនិយាយតែមកបើខ្ញុំកំពុងតែសួរវានេះលោកប៉ូលីនេះសាកសពយកមកឲ្យលោកប៉ូលីបន្តិចអឺ